អស់លោកលោកស្រីអ្នកនាងកញ្ញាជនរួមជាតិទាំងអស់នៅថ្ងៃនេះខ្ញុំបាទសែមបូរ៉ាសូមលើកនៅព័ត៌មានពិសេសមួយសម្រាប់បងប្អូនឯកឧត្តមអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ឲ្យបានជ្រាបថាក៏ដូចជាតំណែងសិក្សាវគ្គពិសេសអង្គការវិទ្យាស្ថានភិបជាអ្នកដឹកនាំនិងប្រធានមន្ត្រីប្រតិបត្តិ បានបើកវគ្គសិក្សាថាវគ្គទី2ស្រីពិការគ្រប់គ្រងស្ថាប័នអាជីវកម្មនិងភាពជាអ្នកដឹកនាំសម្រាប់សហគ្រិនឬក៏ម្ចាស់អាជីវកម្មអ្នកគ្រប់អ្នកចង់ខ្លាយខ្លួនជាអ្នកគ្រប់គ្រងល្អតទៅបាននៅចំណេះដឹងគតិបណ្ឌិតទេពកោសលគ្រប់គ្រងនិងភាពជាអ្នកដឹកនាំបង្រៀនផ្ទាល់ដោយសាស្ត្រាចារ្យ អុកញ៉ាបណ្ឌិតជាចម្រើនសិក្សានៅថ្ងៃសៅរ៍អាទិត្យថ្ងៃទី19រហូតដល់ថ្ងៃទី20ខែកុម្ភៈ2020ខាងមុខនេះនៅវេលាម៉ោង9ព្រឹករហូតដល់ម៉ោង6ល្ងាចរីឯថ្លៃសិក្សាពេញគឺ$699 បាទលោកអ្នកបានចុះឈ្មោះមុនថ្ងៃទី10ខែកុម្ភៈចុះនៅសល់ត្រឹមតែ $199 ជូនទាំងអាហារថ្ងៃត្រង់អាហារសម្រន់និងឯកសារសិក្សាទៀតផងគោលដៅនៃការសិក្សាមានដូចជា 1 ការផ្លាស់ប្តូរផ្នត់គំនិតជាអ្នកដឹកនាំ 2 គោលការណ៍ចាប់ផ្តើមអាជីវកម្ម 3 គោលការណ៍នៃការគ្រប់គ្រង 4 ដំណើរការគ្រប់គ្រងស្ថាប័នអាជីវកម្ម 5 ការវិភាគស្ថានភាពគ្រប់គ្រង 6 ការគ្រប់គ្រងធនធានមនុស្ស 7 ទេពកោសលភាពជាអ្នកដឹកនាំ 8 យុទ្ធសាស្ត្រនិងយុទ្ធវិធីគ្រប់គ្រង 9 គុណសម្បត្តិម្ចាស់អាជីវកម្មឬសហគ្រិន ជោគជ័យសូមអធិស្ឋាន 10 អធិពលអំណាចនិងនយោបាយក្នុងស្ថាប័ន 11 សិល្បៈនៃការនិយាយ 12 ស្ថាប័នអាជីវកម្មទីផ្សារនិងលក់ 13 បន្ទាប់ពីបញ្ចប់ការសិក្សានិងកម្មសិក្សាមួយខែក្រោយមកសិក្ខាកម្មសិក្សាមួយថ្ងៃហើយទទួលបានវិញ្ញាបនបត្រព្រមទាំងក្លាយជាសិស្សចំណិតទទួលបានការបង្រៀននិងប្រឹក្សាយោបល់ផ្ទាល់រហូតបាទ នេះជាដំណឹងសិក្សារបស់អុកញ៉ាបណ្ឌិតជាចម្រើនដែលជាសិក្សាវគ្គទី2ហើយខ្ញុំបាទក៏បានចូលរួមសិក្សាវគ្គទី1រួចទៅហើយឃើញថាផលចំណេញនៃការទៅរៀនសូត្រនេះគឺបានល្អណាស់ធ្វើឲ្យយើងដឹងថាយើងគ្រប់គ្រងខ្វះចន្លោះកន្លែងណា ត្រូវកន្លែងណាខាត់បងកន្លែងណានិយាយជាមួយបុគ្គលិករបៀបម៉េចប្រជុំជាមួយបុគ្គលិករបៀបម៉េចបាទគឺល្អតែម្ដងបាទអញ្ចឹងខ្ញុំសូមជម្រាបក្នុងនាមខ្ញុំជាអគ្គនាយកទូរទស្សន៍អនឡាញ TNM ដែលជាទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាសូមគោរពអញ្ជើញ អរលោកលោកស្រីអ្នកនាងកញ្ញាបាទចាប់អារម្មណ៍ជាមួយនឹងអង្គការបណ្ឌិតជាចម្រើនលោកជាប្រធានអង្គការវិទ្យាស្ថានភាពជាអ្នកដឹកនាំនិងប្រធានមន្ត្រីប្រតិបត្តិផងបាទសូមខ្ញុំជឿអរលោកលោកស្រីអ្នកនាងកញ្ញាស្គាល់អង្គការបណ្ឌិតជាចម្រើនហើយបាទហើយជាចុងក្រោយនេះខ្ញុំសូម អរគុណអង្គការបណ្ឌិតជាចម្រើនផងដែរដែលតែងតែគិតគូរទៅដល់ប្អូនប្អូន
khmui khmui đại chi nét bản to viên tiền nhiều bài tiền vì say chi việc cam say nu bà nếu bên đi trong chun đầm nâng đi cứ chia đầm nâng vì say chun đào bao pha ôn còn tại cọ bà chẳng ở vây đây cọ nó cứ trong sông chấm riệp nay cá cọ nó cứ sông tầm nè tầm non po làm miên nó cứ sôn đọc rắm phẩm buồn rồi cài sập phẩm buồn rồi hốc sập phẩm mùi tam phẩm telegram có bán inbox lấy tru sập có bán ní chia po làm miên hỏi tì tăng nâng chấm riệp chun để pê cõi Provida, tức spring sọc phiếp, miền bộ phốc bị tức phốc chùa phnom công bột, xa tật thiết rái bị thông chết, lòng cách bộ phòng chùm rốc mì cổ vạch lát bị giả hạ rốt, Amrit.